ជូនទាំងភ្នែកអើយណាពីសេះអូនអើយកុំយំថ្វីអូនលាស្រីហើយណាបាផលទៀនបនមានគុំបានជួបគ្នាគុំសោយសោកាសន្យាបីថ្ងៃវិលវិញហើយអូនបីថ្ងៃខកដីសន្យាបាត់ស្រមោលរៀបរាគឺមរណាហើយស្មូនធ្វើបុណ្យឆ្លងឲ្យបងផងណានឹងលួនយើងសងជួបជួនបងហើយនឹងស្មូននេះជាថ្មីអើយើងព្រួតប្រានមិនព្រួតមិនបានទីណាពិសេសបងនឹងត្រូវស្លាប់បងទៅក្រែងរួងណាហើយសួរព្រួតសិនចង់កុំអស់សង្ឃឹមថ្មីពីសេងលាហើយណាស្រីអញ្ជើញចុងបងបងជូតទាំងភ្នែកអើយណាពីសេងអូនអើយកុំយំថ្វីបងលាស្រីហើយណាបើផលទៀនបនមានគុំបានជួបគ្នាគុំសោយសោកាសន្យាបីថ្ងៃវិលវិញហើយអូមើលហួនបីថ្ងៃខកដីសន្យាបាត់ស្រមោលរៀបរាគឺមរណាហើយស្មូនធ្វើបុណ្យឆ្លងឲ្យបងផងណានឹងលួនយើងសងជួបជួនបងហើយនឹងស្មូននេះជាថ្មីអើយចាំបានស្ងាត់ឆឹងបងរੂតាប
ាពីរស់ណាស់ចាអរគុណណាស់លោកថារ៉ែអើយសំឡេងធ្ងន់ដូចដុំថ្មអញ្ចឹងលោកហើយធ្ងន់ធ្ងន់ហើយណែនទៅទៀតណែនចាបាទនេះគឺជាអ្នកដែលមានទេពកោសលពិតពិតហើយបាទគេថាសំឡេងកំរររោបានណាសំឡេងអរគុណណាស់ថ្ងៃនេះសប្បាយចិត្តណាស់បានការសរសើរពីបងនារីច្រើនណាស់ជាពិសេសគឺសរសើរមែនបាទញ៉ាជូនដល់បងប្អូនទាំងអស់